ធ្វើចិត្តมันបានទេម្ចាស់ប្រេនឡាកាម៉ូស្រែកយំស្ទើបបែកទ្រូងស្រុតចិត្តព្រោះតែប្តីត្រូវបានគេបាញ់សម្លាប់ដោយដាលប្រិភមិតបងប្អូនមហាជនបានជ្រាបហើយថារឿងរ៉ាវម្ចាស់ប្រេនឡាកាម៉ូកំពុងតែធ្វើឲ្យបងប្អូនផ្ទុះការភញះផ្អើលនិងរំជួលចិត្តក្រោយពីលោកឈួឈុនហួរដែលជាស្វាមីម្ចាស់ប្រេនបានស្លាប់ក្នុងហេតការណ៍ចោរចោលប្លន់ក្នុងផ្ទះដែលបានកើតឡើងកាលពីយប់ថ្ងៃទី10ខែ মে សាឆ្នាំ2024កន្លងទៅ នៅសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញក្រោយហេតុការណ៍ដរនធុតតអ slot នេះបានកើតឡើងងាកមកមើលអ្នកស្រីម៉ាច៉ប្រែនឡាកាមូតាមរយៈករណី Facebook ឈ្មោះថាកាទឿបានបង្ហោះវីដេអូយ៉ាងសោកសង្រេងរបស់អ្នកស្រីដែលបានតអ slot និងបានទួយញមយ៉ាងសោកសៅរំជួលចិត្តបំផុតនឹករលឹកទៅដល់ស្វាមីជាទីស្រឡាញ់ដែលក្នុងនោះក៏មានការជួយលួងលោមពីសំណាក់ BA របស់អ្នកស្រីព្រមទាំងសាច់ញាតិនិងអ្នករកស៊ីដោយគ្នាថែមទៀតផង សូមបញ្ជាក់ផងដែរថាករណីដែលនាំឲ្យបាត់បង់ជីវិតស្វាមីម្ចាស់ប្រែនឡាកាមូនីសបានកាត់ឡាងប្រហែលជាម៉ោង11យប់វេលាកាត់ហេតុដែលជនដីដាល់បានផ្លោះរបងចូលក្នុងផ្ទះវិឡារបស់ជនរងគ្រោះហើយបានយកកំភ្លើងផ្ទង់ទៅលើអ្នកបោកបងនៅខាងក្រោម។ទី៣ឲ្យនាំជនដីដាល់ទៅបន្ទប់របស់ជនរងគ្រោះលុះពេលទៅដល់ជនដីដាល់បានធ្វើសកម្មភាពគំរាមមនុស្សនៅក្នុងផ្ទះនឹងលោកឈួរឈុនហួរដែលជាស្វាមីម្ចាស់ប្រែនឡា មោលហើយក៏បានបាញ់លោកមួយគ្រាប់ចំក្បាលផ្នែកខាងក្រោយបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតភ្លាមភ្លាមនៅនឹងកន្លែងតែម្ដងក្រុមបាញ់សម្លាប់បរោះជាម្ចាស់ផ្ទះតាមប្រភពបានឲ្យដឹងថាជនណៃដលបានចម្រិតជនរងគ្រោះឲ្យយកលុយប្រគល់ឲ្យខ្លួននៅទឹកប្រាក់ចំនួន20ម៉ឺនដុល្លារអាមេរិកគណៈកាធរសកម្មភាពរបស់ជនណៃដលគឺស្ថិតនៅក្នុងផ្ទះរបស់ជនរងគ្រោះបានបន្តរហូតដល់ព្រឹកម៉ោងប្រហែលជា7នៅថ្ងៃទី11ខែមេសាឆ្នាំ2024ទើបហេតុការណ៍នេះបានដឹងថា សម្បត្តិការណ៍កងរេវត្តហាត់រាជធានីភ្នំពេញក៏ចេញទៅអន្តរាគមនិងបង្ក្រាបជនល័យដលស្របពេលដែលបានឃើញកម្លាំងអវុធហាត់ទៅដល់និងកំពុងឡោមព័ទ្ធផ្ទះនោះជនដែលដលតំណងជាអអស់ផ្លូវដើម្បីតស៊ូក៏បានបាញ់សម្ລັບខ្លួនឯងតែម្ដងទៅចំពោះហេតុការដរនធុតនេះបច្ចុប្បនកម្លាំងសម្បត្តិការណ៍ពាក់ព័ន្ធទាំងអស់កំពុងនៅទីតាំងផ្ទះកើតហេតុខាងលើហើយកំពុងតែធ្វើការស្រាវជ្រាវនិងសួរនាំជនរងគ្រោះក្នុងផ្ទះសរុបចំនួន12នាក់តាមអីតិវិធីជំនាញ